សូមគោរពជម្រាបសួរប្រិមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាលោកអង្គញាដួងឆៃបើមិនប្តឹងខ្ញុំទេលោកឯងអន់ជើងឆ្កែទៅទៀតដែលមិនហ៊ានភ្នាល់ហើយបង្វល់ការចាប់អារម្មណ៍ទៅលៀបពណ៌ខ្ញុំពិតជាបាទតើអ្នកទាំងពីរចំនួនពិតជាធ្ងន់ធ្ងរមែនតើរហូតដល់មានការប្តឹងផ្តល់គ្នាមកកំណើចាំយូរដើម្បីឲ្យប្រិយមិត្តជារៀបការនឹងច្បាស់សូមមេត្តាជួយ Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពី Channel ខ្ញុំបានចេញមួយឈុតទៀតហើយបន្ទាប់ពីអេដាមវិលលៀមប្រធានគណៈបកផ្នែកក្រោកដាក់ពាក្យបណ្ដឹងប្តឹងលោកអុកញ៉ាដួងឆៃដោយទាមទារសំណងរហូតដល់5000លានរៀលនឹងឲ្យសមត្ថកិច្ចខាត់ខ្លួនលោកអុកញ៉ាព្រួយបារម្ភពីសុវត្ថិភាពផ្ទាល់ខ្លួនបាទឥឡូវលោកអុកញ៉ាដួងឆៃឆ្លើយតបវិញថាប្តឹងរឿងអីគេគួរឲ្យអស់សំណាច់មែនតើបើប្តឹងខ្ញុំបានលោកឯងបាទបើប្តឹងខ្ញុំមិនបានលោកឯងអន់ជើងឆ្កែទៅទៀតដែលមិនហ៊ានភ្នាល់ធ្វើបង្វល់ការចាប់អារម្មណ៍ទៅលៀបពណ៌ខ្ញុំពិតជាកំសាកថោកទាបណាស់លោកនិយាយថាមិនបានដឹងអីសោះអត់ចេះខ្មាស់គេមែនអញ្ចឹងមានន័យថាលោកចោតប្រកាន់អុកញ៉ាទូទាំងប្រទេសគិតពុនរត់និងពាក់ព័ន្ធជាមួយនឹងចារកម្មទាំងអស់ឬប្តឹងតាមស្រួលខ្ញុំរងចាំនៅទីនេះហើយត្រៀមទទួលនៅពាក្យបណ្ដឹងវិញផងខ្ញុំនឹងធ្វើឲ្យលោកឯងភ្លឺភ្នែកតែម្ដងមនុស្សមិនចេះយកអតីតកាលរបស់គេបាទលោកអុកញ៉ាចង់ប្រាប់ថាមនុស្សខ្ញុំមិនចេះយកអតីតកាលរបស់គេមកនិយាយនោះទេជាពិសេសរឿងលោកឯងបោកប្រាស់ស្រីស្រីពីព្រោះមិនមែនជាគុណធម៌របស់ខ្ញុំបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានបន្តទៀតពី Channel ខ្ញុំបានសូម Subscribe និង Like Subscribe រួចហើយកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា